ราโอเกแคมโบเดียรดกาลญี่ปุ่นสมศักดิ์ต้องจะมาแข่งกันครับที่เฮียเลยคาราโอเกแคมโบเดียรดกาลญี่ปุ่นสกามภาพคู่ประกวดที่ใบนี้คือคู่จับรอมแมนเตนสวรรณวีตรึกบ้านกิจจองจวบนังกาเอให้ตมเนี่ยตึกน้องอางตึกนรกแก่มีซับไพลายคู่ไอคลาดมีไอสวรรณวีบัดแพนกใส่รบประตูเจอลังควีสบายหน้าตาไปเคลื่อนกิคลาดจังจำแนกมรกตวิ่งหลังทั่วสัตว์ที่ชอบหลังตรูมหายแต่เนียนสบายตีร้อนแต่เรียงเบิลบันเทนในเย่สับเนียแรงสักบ้านแต่บาดแยกกำลังโจลมรกตโจจัดเปิดแม่เนี่ยมรกตมาใหญ่ฮ่าเดตฟีมาใหญ่ใส่ก๊อตให้นั่งใส่วีบ้าใส่ก๊อตใส่วีมือมันเนี้ยถวยบอลมือเนี้ยสบายต้องเอาต้องเอาคืนนะใช่ไหมสังเกตไหมสังเกตไหมเลยสังเกตมองจ้องตู้เปียกตัวเดียวเลยจ้องเลยจะไปลอยอ่ะบวนบวนบวนลอยสายสมุนตะลาน่ะบวนบวนบวนลอยสายสมุนจ้องเลยจ้องดาบองจ้องแซ่ดีเก๋น่านะยังเชิญเลยปีจะมาจอบเตะเฮโซ่ประกวดต้องมาจ้องใจเลยปีประจำบัตรเดินกาตีบวนนี่ตัวตัวมาเนี้ยตั้งประเราเตะบวนมือบวนบวนบวนลอยสายสมุนตะลาការសិជនមនុស្សជាតិចូលឱកាសប្រកាសលទ្ធផលសម្រាប់គូទី3យើងចាប់ទាំងពីដាសបកត្រអបតំធំដែរអូការីស្វេតហេសជ្ជៈផ្ដល់អ៊ីយ៉ុងនិងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេអូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងបាកាហេសជ្ជៈបើកម្លាំងលេខ1នៅប្រទេសកូរ៉េបាកាជំនួយស្មារតីក្នុងការបើកបរបាកាបនសាជាតិស្រវឹងបាកាលើសពីហេសជ្ជៈបើកម្លាំងអូផូ F9 សាកថ្ម5នាទីនិយាយបាន2ម៉ោងសហការឧបត្ថម្ភដោយខោទ្រនាប់បរោះអូដឺគីមានច្រើនពណ៌សាច់ទុនត្រជាក់ផ្ដល់នូវផាសុកភាពនិងភាពជឿជាក់ Lucky Pen ធ្វើឲ្យគេហដ្ឋានពេញដោយផាសុកភាព Lucky Pen ស្តង់ដារគុណភាពសហភាពអឺរ៉ុបសិប្បកម្ម Rari ផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរនំស្លាមមីតូសរូបរាងអង្កាញ់ប្លែកស្រួយឆ្ងាញ់គ្រប់កន្លុកកន្លៀតទំពាហើយចង់ទំពាទៀតពីមួយអូខេបាទឡើយសូមក្រុមការងារយកលទ្ធផលមកកាន់វេទិកាអរសាទរខ្លាំងខ្លាមួយបាទបាទបាទពីមួយអីម៉ានមួយពីរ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 ដូច្នេះបានតលើលេងនេះដូច្នេះបានតលើបាញ់ជន់លេងបាញ់ជន់លេងពីរអរសាទរមកកាគូទី3នៅក្នុងរាត្រីនេះអ្នកឈ្នះគឺកញ្ញាគង់កែមរកតអ្នកក្នុងវិញ្ញាសាឆក់លហែរដូវកាលទី4ទៅរួមឆោតស្ដាយណាវិញណាចាបងអូខេមានរង្វាន់លើកទឹកចិត្តបាទសម្រាប់វិញណាបាទសូមក្រុមការងារជាបាទយករង្វាន់លើកចិត្តបាទបងគូជូនបាទសូមជួយបាទអូទុំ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 បាទយកក្រោយហើយយកវែកយកមុខគេហៅថាយកស្លាប់កែបយកស្លាប់កែបអូខេឥឡូវបន្តជូនណាអូអេចង់គោះហើយយកមួយណានំហ្វ្លាមីតូសសាប់កាមរ៉ារីទឹកជ្រក់គ្រប់មុខទឹកម្ទេសទឹកត្រីកោះកុងយូរអត់ទេបងកាត់ហើយទឹកកាពិបាទទឹកម្ទេសទឹកជ្រក់គ្រប់មុខចឹងបងប្អូនយើងអាចទិញបានណាបាទគ្រប់ផលិតផលទាំងអស់នេះគឺពិសេសណាបាទឥឡូវយើងថតរូបមួយសិនអូខេយាក់នោះយឹមដល់ហើយនេះគេធ្វើមុខយាក់យឹមអូបូ F9 ថតរូបយាក់ចេញរូបយាក់ថតរូបមនុស្សចេញរូបមនុស្សអញ្ចឹងអូខេណាវីយើងឱកាសក្រោយជួបគ្នាទៀតមកកន្លែងទៀតជួបគ្នាវគ្គក្រោយវគ្គ27វគ្គ27អរគុណហើយអរគុណដល់ខាងហាង
trick or treat បាទហ្នឹងហើយដែលបានផ្ដល់ជាសម្លៀកបំពាក់ fly fly សម្រាប់បេក្ខជនបេក្ខនារីបែបហូលីវីនលក្ខណៈខ្មោចអីយើងណាស់ក៏បានខ្មោចឆ្អឹងខ្មោចសម្លៀកបំពាក់របៀប fly fly ហ្នឹងទៅបានណាបាទអាស័យដ្ឋានគឺផ្លូវលូទឹកស្អុយកែងនឹងផ្លូវម៉ាស៊ីតុងបាទអាចទៅបានចិត្តដល់ហូលីវីនអីចឹងអាចទៅមើលបានហើយចាប់ដើមទិញទៅបាទបាទអូខេបន្តិចទៀតនេះរងចាំមើលតើតាបេក្ខជនរូបណាដែលអាចទទួលបានជ័យជំនះនៅក្នុងសប្តាហ៍នេះបន្តិចទៀតជួបគ្នាសឹងពេលសម្រាប់បន្តិចសិនឥឡូវនេះកម្មវិធីបានរកឃើញអ្នកឈ្នះ3នាក់គឺកញ្ញារីលីណាលោកឈឹមកាក់បានិងកញ្ញាកុងកែមរកតអ្នកទាំង3ត្រូវប្រកួតគ្នាក្នុងវិញ្ញាសាបាច់ប្រប្រចាំសប្តាហ៍គឺវិញ្ញាសាពីរបង្វិលរដូវកាលទី4អ្នកឈ្នះប្រចាំសប្តាហ៍មានតែម្នាក់គត់ហើយអាចឈ្នះទឹកប្រាក់រហូតដល់ $4,444 ដុល្លារពីកម្មវិធី Winner Karaoke Cambodia រដូវកាលទី